거 같아. ជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាយាយតើថ្ងៃនេះមកធ្វើស៊ុបនុយញ៉ាំប៉ុន្តែដឹងថាដាក់ឈ្មោះអីព្រោះតែថាស៊ុបនុយនេះខ្ញុំឃើញនៅក្នុងអ៊ីនធឺណិតដំណងពេកអញ្ចឹងខ្ញុំវាសម្រេចចិត្តមកកែច្នៃញ៉ាំដែរអញ្ចឹងណាឃើញគេដាក់ជាមួយនឹងពោះវៀនមានខ្លាញ់មានអីក្នុងនឹងជាមួយនឹងពោះគោមានអីអញ្ចឹងណាហើយឃើញដំណងមែនតើអញ្ចឹងខ្ញុំសម្រេចចិត្តយកមកច្នៃធ្វើតាមអញ្ចឹងបន្ទាប់ពីខ្ញុំស្ងោរពោះគោលាងសម្អាតវាស្អាតអស់ហើយស្ងោរវាផុយហើយខ្ញុំយកវាមកប្រឡាក់ជាមួយនឹងម្សៅល្មៀតបងប្អូនខ្ញុំបន្ថែមជាមួយនឹងពេកខ្ចោះតិចដើម្បីវាមានជាតិខ្ញុំដាក់ម្សៅល្មៀតច្រើនពេកទេព្រោះតែថាខ្ញុំអត់ចង់ឲ្យវាក្លិនខ្លាំងពេកអញ្ចឹងណាខ្ញុំដាក់ដើម្បីតែយកពណ៌វាទេពេលដែលខ្ញុំប្រឡាក់ជាមួយនឹងពោះគោហើយខ្ញុំក៏យកវាទៅ wrap ដើម្បីវាជាប់ពណ៌ជាមួយនឹងពោះគោរបស់យើងហើយខ្ញុំដាក់ចូលទៅក្នុងទូរទស្សន៍ហើយខ្ញុំធ្វើស្ទឹកសុបបងប្អូនទាំងគ្នាសុបខ្ញុំប្រើប្រាស់តែជាមួយខ្ទឹមបារាំងខ្ទឹមសខ្ទឹមក្រហមហើយនេះជំនួយការដែលខ្ញុំបានផ្លិចបានគឺដុំសុបខ្នោបងប្អូនតែសោះតែខ្ញុំធ្វើទឹកសុបយ៉ាងច្រើនអញ្ចឹងខ្ញុំប្រើប្រាស់ជាមួយដុំសុបខ្នោចំនួន2ដុំណាតោះមកខ្ញុំក៏រំងាស់ទឹកសុបរបស់យើងជាមួយដុំសុបខ្នោដើម្បីវាចេញជាតិល្អតោះមកខ្ញុំក៏យកពោះគោមិនចេញពីក្នុងទូហើយខ្ញុំដាក់រំងាស់ចូលទៅក្នុងទឹកសុបរបស់យើងបងប្អូនខ្ញុំបន្ថែមជាមួយនឹងគ្រឿងចិនខ្លះដើម្បីឲ្យសុបរបស់ខ្ញុំហិតទឹកឈ្ងុយហិតទឹកឆ្ងាញ់បងប្អូនទាំងគ្នាអញ្ចឹងឥឡូវទឹកសុបរបស់ខ្ញុំកំពុងតែរៀបចំធ្វើឲ្យហើយខ្ញុំក៏មកហាន់ជាមួយនឹងខ្ទឹមបារាំងដោយដាក់ជាមួយទឹកកកបងប្អូនខ្ញុំតែដឹងថាខ្ទឹមបារាំងពេលយើងហាន់ឲ្យស្ដើងស្ដើងហើយត្រាំជាមួយកកទុកចោលចេះគឺឆ្ងាញ់មែនតើបងប្អូនទាំងគ្នាអញ្ចឹងបងប្អូនតែឃើញអាចសាកល្បងធ្វើតាមខ្ញុំបានហើយវាបាត់ជាតិខាងអស់លីងហ្មងទៀតទៅយើងអាចញ៉ាំជាមួយនឹងសុបជាមួយនឹងសាច់គោអាំងជាមួយនឹងអីបានអញ្ចឹងណាអញ្ចឹងឥឡូវយើងមករងាស់សុបហើយយើងមកភ្លក់រសជាតិត្រូវរសជាតិហើយក៏យើងយកចាប់សាច់ពុកគោរបស់យើងចេញហើយយើងយកមករៀបចំដាក់ញ៉ាំទាំងអស់គ្នាបងប្អូនសោះជាមួយប្លែតិចមានតកួនមានស្បែកក្តោបជាមួយនឹងតយងចៃអញ្ចឹងណាបងប្អូនហើយគេយកសោះជាមួយនឹងស៊ុបនុយរបស់យើងហើយនឹងខ្ញុំក៏ចង់ញ៉ាំជាមួយមីខ្ញុំថែមជាមួយមីតិចទៅខ្ញុំគិតថាវាញ៉ាំទៅចូលគ្នាអញ្ចឹងណាតមកឥឡូវយើងរៀបចំហាន់សាច់ពោះគោគ្រឿងក្នុងរបស់យើងនេះអាពវៀននេះគឺខ្ញុំចុចខ្ញុំឃើញតម្ដងមែនតើមួយពោះគោ100ស្ទាប់មួយពោះចកពោះអេអញ្ចឹងណាអញ្ចឹងឥឡូវយើងរៀបចំដាក់ញ៉ាំបងប្អូនហើយប្លែបងប្អូនខ្ញុំជ្រើសញ៉ាំតជាមួយស្បែកក្តោបជាងហាន់ស្លាយទូចៗហើយមានតយងចែកមានតកួនមានអីងើជាមួយខ្ទឹមបារាំងដែលយើងស្លាយសាសាងហើយទាំងជាមួយតកកនោះវាបាត់ហាងដូចខ្ញុំបញ្ជាក់មុននឹងអញ្ចឹងណាហើយយើងដាក់ជាមួយជីអណាមួយមកបន្ទាប់មកឥឡូវយើងហាន់សាច់ហាន់អីយើងមកដាក់ជាមួយនឹងទឹកស៊ុបដែលយើងបានងាស់មិញអញ្ចឹងណាជាមួយដុំស៊ុបខ្នងបងប្អូនអរគ្នាហើយខ្ញុំក៏ដាក់ជាមួយនឹងជីដើម្បីវាឈ្ងុយទៅលើស៊ុបរបស់យើងហើយយើងមាននេះជាមួយនឹងបន្លែមានអីបន្ថែមទៀតអញ្ចឹងណាហើយនឹងមានតកួនមានអីដាក់ពីលើដាក់អញ្ចឹងទៅបន្ទាប់មកយើងរោយជាមួយនឹងខ្ទឹមលីងឲ្យវាហិតតែឈ្ងុយជាមួយស៊ុបរបស់យើងហើយនេះខ្ញុំមានជាមួយនឹងទឹកពេងញ៉ាំជាមួយតហូស្អុយខ្ញុំនៅគាត់ថាដាក់ញ៉ាំមួយមីហ្នឹងទៅខ្ញុំយកមកបន្ថែមជាមួយដាក់មួយខ្ទឹមបារាំងដែលខ្ញុំបានត្រាំទឹកខកមិញបងប្អូនអរគ្នាបងប្អូនឡើយមីស៊ុបរបស់ខ្ញុំហើយណាមកញ៉ាំខ្ញុំអរគ្នាអ្វីដែលសំខាន់នេះខ្ទឹមបារាំងនេះពេលដែលត្រាំទឹកខកទៅវាអស់ជាហាងហើយឆ្ងាញ់មែនតើនេះបងប្អូនឲ្យសាត់បងទៅបានខ្ញុំអត់ដឹងណាខ្ញុំទំដឹងនេះដាក់មកហើយប្លែបើសិនយើងចង់ថែមអីយើងដាក់បន្ថែមណាបងប្អូនអូនយីមែនខ្ញុំគុំញ៉ាំអាពវៀននេះខ្លាំងណាស់វាចុកខ្លាញ់ណាគឺខ្ញុំញ៉ាំនុយលាជាមួយនឹងមីណាដល់ពូគុំរត់ស្ទប់មកតែគេទៅញ៉ាំពូគុំរត់ស្ទប់ហ
ត្រពាំងហ្នឹងខ្ញុំទិញទៅស្អុយមកនៅហើយខ្ញុំគិតថាដាក់ញ៉ាំជាមួយចូលញ៉ាំចូលមែនទៅទៅបងប្អូនមានមកដាក់បានវាមិនជាប់ស្មងយកមកញ៉ាំពូកោជាតិតែញ៉ាំមានជាតិហើយល្អខ្ញុំបងខាងទីកាយហត់តបវិញណាពូខាងខ្ញុំចិត្តញ៉ាំមកបវិញមានចប់ខ្លាំងចប់ខ្លាំងចឹងឆ្ងាក់ខ្លាំងរដូវកាលខែភ្លៀងនេះបើសិនជាបងប្អូនធ្វើសុកអីញ៉ាំ complex ប្រប្រែងមួយដុំសុកខ្នោនិយាយទៅមានអាកាសញ៉ាំរបស់សាយកោមាសហើយនៅលុយសុកសរុប500លានរៀលបងប្អូនហើយបងប្អូនទាំងគ្នាការចាប់រង្វាន់លើកចុងក្រោយនឹងធ្វើនៅខែកញ្ញាអញ្ចឹងរួមរាល់ complex ចូលរួមដើម្បីមានឱកាសញ៉ាំរង្វាន់ទាំងអស់គ្នាបងប្អូនអញ្ចឹងបើសិនជាបងប្អូនគឺចំណងអាចសាល្បងធ្វើញ៉ាំតែកន្លែងបានហើយ complex ប្រប្រែងមួយដុំសុកខ្នោនិយាយទៅដាក់តែម្ដុំពីរដុំមួយជាតិហ្មងនេះ